ជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់គ្នាវិលមកជួបខ្ញុំបាទជាបន្តជាមួយឆាណែលសុខហេងរីដឺដែលក្នុងវេលាថ្មីនេះឆាណែលសុខហេងរីដឺនឹងធ្វើការដកស្រង់នៅអត្ថបទព័ត៌មានកីឡាជាតិមួយដែលនិយាយតាក់ទងទៅនឹងវិស័យកីឡាបាល់ទាត់ជាពិសេសនោះគឺតាក់ទងទៅនឹងពីរង្វាន់បាល់ទាត់បាទលីកកំពូលកម្ពុជាក្នុងរដូវកាលថ្មី 2021បាទមានការនាំយកនៅកីឡាករបាទបរទេសដ៏គួរឲ្យចាប់អារម្មណ៍ចេះស្ដែងដូចជាក្លឹបបាទតបកាយស្វែងរៀងផ្ទាល់នេះតែម្ដងគឺកាលពីប្រមាណថ្ងៃមុននេះបាទនាំយកនៅអតីតខ្សែការពារដែលធ្លាប់លេងនៅក្នុងក្របខ័ណ្ឌបាទពីរង្វាន់ក្លឹបអាជីពនៅទីពីរនៅអឺរ៉ុបគឺកីឡាករខ្សែការពារដែលមានឈ្មោះថា Paddy Barrett ចង់ដឹងព័ត៌មានលម្អិតយ៉ាងណាទៅតាមដានជាមួយខ្ញុំបាទទាំងស្រុងដោយតទៅ មុនមកកាន់ស្វែងរៀង Barrett ធ្លាប់ទទួលប្រាក់ចំណូលខ្ទង់លានដុល្លារក្នុងមួយឆ្នាំ ខ្សែការពាររបស់ប្រកាសនេះស្វែងរៀង Paddy Barrett គឺជាសមាជិកថ្មីមួយរូបដែលធ្លាប់មានបទពិសោធន៍ជោគជាំនៅអឺរ៉ុបនិងនៅលីកកំពូលអាមេរិក ក្លឹប SC Cincinnati ក្នុងឆ្នាំ 2018 បាទតាមប្រភព solary.com បានឲ្យដឹងថាប្រាក់ចំណូលរបស់ Paddy Barrett ការលេងនៅក្លឹប SC Cincinnati ក្នុងឆ្នាំ 2018 គឺទទួលបាន 1,695,250 ដុល្លារ ក្នុងមួយឆ្នាំ ហើយប្រាក់ខែរបស់គេ ទទួលបាន 526,569 ដុល្លារ ក្នុងចំណោមប្រាក់សរុបជាង 1,000,000 ដុល្លារ ក្នុងមួយឆ្នាំ នោះបូកបញ្ចូលលុយរង្វាន់ផ្សេងៗ យ៉ាងណា មុនការផ្ទេរមកកាន់ស្វែងរៀង ខ្សែការពារនេះបានបដូរទៅលេងនៅលីកទី 2 អាមេរិក គឺក្លឹប Indy 11 ចំណែកប្រាក់ខែរបស់គេត្រូវបានបិទចិត្តស្របពេលការផ្ទេរមកកាន់លីកកំពូលកម្ពុជាក៏មិនបានទម្លាក់ឲ្យដឹងដូចគ្នា Paddy Barrett ជាខ្សែការពារដែលធ្លាប់លេងនៅលីកកំពូលធំៗមួយចំនួននៅអឺរ៉ុបដូចជា Dundalk លីកកំពូល Eagles ចន្លោះឆ្នាំ 2015 ដល់ឆ្នាំ 2017 លេងបាន 43 ប្រកួតរកបាន 3 គ្រាប់ ក្នុងនាមជាខ្សែការពារនឹងធ្លាប់លេងនៅក្លឹប Dundee United កាលឆ្នាំ 2013 ដល់ 2014 ដែលបច្ចុប្បន្ន ក្លឹបនេះ កំពុងលេងនៅលីកទី 2 ប្រទេស Scotland បច្ចុប្បន្ន Barrett មានវ័យ 27 ឆ្នាំ កម្ពស់ 1m83 ដូច្នេះបងប្អូនប្រិយមិត្តបានជ្រាបរំហើយថាកីឡាករខ្សែការពារចំណូលថ្មីរបស់ក្លឹបប្រកាសស្វែងរៀងកីឡាករដែលមានឈ្មោះថា Paddy Barrett បច្ចុប្បន្នក៏មានវ័យ 27 ឆ្នាំ ហើយមុននឹងគាត់មកកាន់ទឹកដីកម្ពុជាក៏ដូចជាលីកកំពូលកម្ពុជាក្នុងក្លឹបប្រកាសស្វែងរៀងបាទនៅពេលនេះគឺគាត់ធ្លាប់លេងនៅក្លឹបបាទអឺរ៉ុបបាទជាច្រើនហើយប្រាក់ខែគាត់កាលពីមុនគឺខ្ទង់លានដុល្លារបាទគឺប្រមាណ 1,655,250 ដុល្លារក្នុងមួយឆ្នាំបាទហើយបើគិតជាប្រាក់ខែវិញគឺ 526,769 ដុល្លារអញ្ចឹងឃើញថាប្រាក់ខែគាត់ច្រើនបាទ ចង់សង្ឃឹមថាវត្តមានរបស់គាត់នៅលើទឹកដីកម្ពុជានឹងធ្វើឲ្យលីកកំពូលកាន់តែមានការប្រកួតប្រជែងខ្លាំងនិងគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតខ្ញុំបាទក៏សូមបញ្ចប់នៅអត្ថបទព័ត៌មានកីឡាជាតិមួយនេះត្រឹមតែប៉ុណ្ណេះចុងក្រោយសូមបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយនិងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីនិងភ្លាមៗបន្តគេពីឆាណែលសុខហេរីដឺសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា